look at the cameras. I can't tell you, you can't to ask the Cambodian people, Pol Pot kill the people or not. See, the Khmer people, you can ask them, Pol Pot kill the people or not. Not me. ปัญหาสมนมโปประชาชนในรัฐนอกក្នុងប្រទេសកម្ពុជារបបនៅក្នុងរបបពលពតនឹងគឺនៅលើសំណុំពលប្រជាជនទាំងអស់គ្នាតើឲ្យកាត់ទោសមនុស្សប្រឡាយពិសាសតាំងពីឆ្នាំ 75 ដល់ឆ្នាំ 99 ដល់ពេលម្ដងមកប្រជាជនខ្មែរទូទាំងប្រទេសដឹងទាំងអស់បញ្ហានឹងដឹងហើយណាដែលនៅក្នុងរបបពលពតនឹងដឹងហើយ